ត់ឆ្អឹងរបស់ស្រីរឿងអ្វីអ្វីហាស្ដីឲ្យតែបានស្រឡាញ់រួចភ្លេចក្រឡាំងប្រានអណ្ដាតសាមានដិតដាមជុំខ្មៅមើអូនបានជាដាច់ចិត្តស្រឡាញ់ត្រូវចុងចាញ់ត្រូវជឿក្នុងចិត្តស្ដោះហើយកុំលិចនួមអាស្រីទុកគេឈ្មោះនៅក្លិនសែនពីរួងណាចិត្តនឹងស្រីមកខំផឹកស្រាផឹកនិញហើយមហាផឹកឲ្យខ្លួនសូនអីលើទើបដឹងថាឈួតព្រោះអូនស្ទើរជីវិតសូនទើបលែងផឹកស្រាបាទអត់ឆ្អឹងប្រឹងហាទៀតទៅគុំអងផ្លែបាក់ចំលើប្រំសាទើបអូននឹកឃើញអតីតសង្សារមកឈប់ត្រូវការអណ្ដាតអត់ឆ្អឹងអូនហាអត់យ៉ាងអូនហើយ